អរុណសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកជួបយាយយើងនៅព្រឹកនេះដែរយាយយើងមានតម្រុយថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទស្សនានៅមើលកំសាន្តលេងស្រាប់ថ្ងៃទី3ខែ10 2025តម្រុយរបស់យាយគឺមានប៉ុណ្ណឹងហើយយាយក៏មានសុបិននិយាយជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តដូចគ្នាតាមមុននឹងនិយាយសុបិនយាយក៏សូមតង់ពុកម៉ែបងប្អូនដែលចូលរួមទស្សនាទាំងអស់គ្នានេះកុំភ្លេចជួយចុចពាក្យ like ជាវ Subscribe ឬក៏ដឹងឲ្យ Channel យាយម្នាក់មួយផងមកណាដើម្បីទទួលបានវីដេអូក្រោយៗតើចឹងពុកម៉ែបងប្អូនចូលមកស្ដាប់សបិនយាយយប់មិញនេះយាយសបិនឃើញចាអឺញ៉ាំញ៉ាំអាតិចតិចបងអូនចាឃើញឈរញ៉ាំជាមួយស្រីនិងប្រុសហើយឃើញយាយហ្នឹងអង្គុយលើម៉ូតូញ៉ាំចាកោះមួយឆាច់ដាក់លើម៉ូតូអង្គុយអង្គុយលើម៉ូតូញ៉ាំណាបងអូនហ្នឹងហើយហើយឃើញប្រុសប្រុសហ្នឹងគាត់ឈរញ៉ាំជាមួយគ្នាឈរកោះញ៉ាំចឹងណាបងអូនទាំងអស់គ្នាចាហ្នឹងហើយហើយយាយចំណាំឲ្យតែឃើញចឹងគឺចេញ24 02ហើយអឺហ្នឹងហើយអញ្ចឹងយាយក៏កាត់យក24 08 02 29 89 024 809 924អូ20និងអូ0អញ្ចឹងពុកម៉ែបងអូនធ្លាប់ចំណាំកាត់អីក៏យកតាមនឹងទៅណាចាហើយក៏ជូនពរហេងហេងស្នាងល្អទាំងអស់គ្នាយាយអត់សូវហ៊ាននិយាយពាក្យហ្នឹងឯងខ្លាចគេចាប់ចឹងណាចាអញ្ចឹងយាយនិយាយពាក្យថាជាក់ជាក់អញ្ចឹងបងអូនយល់ទេណាហ្នឹងហើយក៏អរគុណពុកម៉ែបងអូនសម្រាប់ការចូលរួមតាមដានទស្សនាចាជម្រាបលា bye bye ជូនពរហេងហេងស្នាងល្អទាំងអស់គ្នា។